នេះមកមើលសកម្មភាពរបស់យាយជម្រាបសួរយាយ ចា ពងអាំងនំយាយ ចា OK តែយាយធ្វើហ្នឹងចង់ឃើញយាយអាំងវិញ មិនដែលឃើញអាំងហ្នឹងនេះធ្លាប់តែទិញញ៉ាំ ចាពូកដៅ បាទ OK ត្រឡប់រហូតតឡើងធំណាយាយ ចា អូបាទនេះគឺសកម្មភាពលោកយាយគាត់ប្រែនំបាទអាំងនំអូធំដល់ហើយមិនផ្ទះទូចមិញសោះ បាទពុកម៉ែបងប្អូនក្នុងប្រទេសនិងក្រៅប្រទេសចង់ញ៉ាំនំទ្រាបតាក់ទងខ្ញុំបាន តាក់ទងមួយលោកយាយ ទៀតតងមក OK បើទុករៀងយូរតិចខ្លោចអស់យាយ ចា ហ្នឹងតតលឿន បានតែលឿនអញ្ចឹងណាលោកគ្រូក៏ បាទ នេះអស់ តលវាអូម៉ែធំ មើលមកដល់កំពុងឃើញអាំងទេ ក្តៅដែរលោកយាយ ក្តៅ អើយ ឡើងទេណានេះផ្ទះត្រង់ទៅ បាទ គ្រូផ្សារមួយទៅមួយពីរទៅ អត់អីទេយាយ OK ឥឡូវពុកម៉ែបងប្អូននេះគឺសកម្មភាពរបស់ឥឡូវសម្រាប់តិចសិនមិញទៅមកពីខាងម៉ងលោកយាយ ខ្ញុំទៅដល់មួយ បាទទៅដល់ម៉ងទៅជួយធ្វើដងអីគេនៅនោះហើយជួបចាស់ចាស់នៅនោះទៀតហើយឆ្លៀតមកសួរលោកយាយតិចដែរថា ទៅ មកហើយខាងផ្ទះខាងអីនោះ ធ្វើទៅលោកគ្រូតងគេបន្តិចបន្តួចទៅ ហើយចុះនៅផ្លូវនោះមិនអត់បានធ្វើទេយាយ អត់មើលទៅពិបាកក្រែងគេធ្វើនេះធ្វើនោះទៀតនោះ បាទ ក្រែង ចុះឥឡូវទៅជួបមេភូមិនៅយាយ ជួបហើយតែគេខ្ញុំថាតពីកន្លែងវានឹងតិចទៅ បាទ មួយម្នាក់យើងទៅរកប្រព័ន្ធណា អញ្ចឹងក៏បានដែរអញ្ចឹងបើយាយត្រូវការឲ្យតហ្នឹងក៏តហ្នឹងទៀតទៅអញ្ចឹងហើយមេភូមិនោះគេនិយាយថាម៉េចដែរយាយ ក្រែងគេត្រូវការ អូ លោកគ្រូអីដីសម្រាប់ខ្នល់ណាលោកគ្រូ បាទ ក្រែងគេវិនរីធំទៅដូចមើលអាកន្លែងនេះណា បាទក៏ ខ្នល់ហាក់តែធំមកពីនោះហើយណា សូមជម្រាបជូនទៅខាងពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាបងប៊ីកាយហើយនិងបងបងដែលតែងតែជួយគ្រប់គ្រងមកខាងលោកយាយក៏សូមជម្រាបផងដែរថាលោកយាយក៏អត់អាចធ្វើផ្ទះនៅខាងលើដីនឹងបានទេនៅលើអូនឹងបានទេព្រោះទីទៀតទៅគាត់បារម្ភថានៅពេលដែលគេពង្រីកផ្លូវឬក៏ធ្វើអូធ្វើអីទៀតអញ្ចឹងលោកយាយត្រូវរើចេញមួយសារទៀតហើយបាទអញ្ចឹងលោកយាយសម្រេចចិត្តត្រូវតផ្ទះហ្នឹងហ្មងណាលោកយាយ ចា តនៅជាមួយនឹងចៅចិញ្ចឹម ចា បាទអញ្ចឹងតនៅជាមួយគេបាទអញ្ចឹងក៏បានដែរលោកយាយខ្ញុំនៅសម្រេចចិត្តថាធ្វើអញ្ចឹងបណ្ដោយប៉ុន្តែហៅមើលជាងមើលអីសិន ខ្ញុំដោយសារតែចឹងឯងបានដោះស្រាយមិនចេញ បាទ ទៅឲ្យគេក៏គេតឹងណាគ្រូ បាទបាទ គេសម្រាប់តែធ្វើខ្នល់ធ្វើអី បាទ តែហើយយើងបាទ OK បាទហ្នឹងហើយចាំមើលថ្ងៃខានស្អែកថ្ងៃខានស្អែកខ្ញុំមកភាសាទៀតព្រោះថ្ងៃស្អែកហ្នឹងអាចនឹងទៅចែកអំណោយឲ្យខាងសាលារៀនមួយ ចា បាទហើយក៏សូមអភ័យទោសផងដល់បងប៊ីកាយហើយបងបងនៅក្រៅប្រទេសដែរដែលរងចាំមើលផ្ទះលោកយាយដែលត្រូវធ្វើប៉ុន្តែសូមអធ្យាស្រ័យមួយរយៈនេះភ្លៀងច្រើនពេក បាទភ្លៀងបាទហើយលោកយាយត្រូវផ្អាកលក់ទៀតបាទ តែភ្លៀងក៏អត់ បាទពេលភ្លៀងតើអត់បានលក់ទេបាទអរគុណច្រើនបងបងអញ្ចឹងចាំមើលពេលធ្វើផ្ទះធ្វើអីខ្ញុំនឹងរៀបចំជូនបងម្ដងទៀតតទៅនឹងព័ត៌មានផ្សេងៗបាទអរគុណច្រើនជំរាបលាបាទ។